សន្តោសមែនទែន មើលព្រះអង្គកនេះឲ្យដាច់ប្រកេះដាច់ឲ្យអស់ហើយញោម ហើយមើលព្រះអង្គនេះធ្លាក់មកចំកន្លែងកដាលព្រះវិហារវត្តកៅសខាគិរីស្វារៈហ្មងបង សង្វេកមែនទែនញាតិញោម ឃើញតោះមកនេះទៀត។ កូនខ្មែរទាំងអស់គ្នា វីដេអូនេះយើងត្រូវតែ share ចែករំលែកទាំងអស់គ្នាប៉ុណ្ណា ព្រោះថាវីដេអូនេះគឺពិតជាភស្តុតាងដ៏សំខាន់ណាស់ ដែលបង្ហាញពីភាពដ៏សាហាវយង់ខ្នងរបស់ពួកទាហានសៀម ដែលវាសូម្បីតែវត្តកៅសខាគិរីស្វារៈ ដែលជាទីសក្ការៈរបស់ពុទ្ធសាសនិក មិនថាខ្មែរ មិនថាពុទ្ធសាសនិកណាទេ ឲ្យតែអ្នកកាន់ពុទ្ធសាសនា ក៏វាបំផ្លាញវត្តកៅសខាគិរីស្វារៈនេះចោលដែរបង ហើយប្រាសាទរបស់យើងក៏មានការបាក់បែកច្រើនបង។ អាត្មាពិបាកនឹងរៀបរាប់ណាស់ញាតិញោម ហើយអាត្មាទៅដល់ផ្ទាល់សឹងតែស្រក់ទឹកភ្នែកបង មិនហ៊ាននិយាយអីច្រើនទេ ព្រោះថាឃើញហើយអួដើមកណាបង។ នៅក្នុងរូបភាពដែលញាតិញោមបានឃើញនេះ គឺអាត្មាពិបាកពណ៌នាណាស់ញាតិញោម ហើយអាត្មាធ្លាប់តែទៅ 5 6 ដង កាលពីមិនទាន់មានសង្គ្រាម ប្រាសាទយើងនៅល្អស្អាតច្រើនពោ គួរជាទីគេហៅថាគួយគុណណាពោ។ ឥឡូវទៅម្សានេះញាតិញោម ហើយឃើញបាក់បែកខ្ទេចខ្ទី បាក់បាយច្រើនមែនតែនពោ អាត្មាពិបាកក្នុងការនិយាយជម្រាបញាតិញោមណាស់ ឃើញហើយវាអួលដើមកឈឺចាប់ណាញាតិញោម ក្នុងនាមខ្មែរមួយរូប ហើយអាត្មាមិនដឹងតែខ្មែរផ្សេងទៀតគាត់ឃើញវីដេអូនេះគាត់ឈឺចាប់ដូចអាត្មាអត់ទេ។ ក្នុងនាមយើងជាខ្មែរដូចគ្នា យើងត្រូវតែចូលរួមក្នុងការចែករំលែកវីដេអូដែលជាភស្តុតាងដ៏សំខាន់នេះ ផ្សព្វផ្សាយទៅឲ្យអន្តរជាតិពិភពលោកបានឃើញពីភាពដ៏សាហាវយង់ខ្នងរបស់ពួកចោរសៀម។ ញាតិញោម នេះទស្សនភាពនៃវត្តកៅសខាគិរីស្វារៈញាតិញោម ហើយដូចញាតិញោមបានឃើញចឹង នេះខាងក្នុងនេះគឺជាព្រះវិហារនៃវត្តកៅសខាគិរីស្វារៈ ហើយមើលព្រះអង្គបដិមាញាតិញោម ហើយសំណោះមែនតែនទៅ ពួកអាចោសៀមអស់នេះគឺវាអត់មានលើកលែងសូម្បីតែព្រះអង្គបដិមា។ ជាទស្សនភាពនៃវត្តកៅសខាគិរីស្វារៈញាតិញោមទាំងអស់គ្នា ហើយសាមុនមកបានតែយកវីដេអូពីគេមកផុស ឥឡូវនេះគឺអាត្មាបានមកថតមើលខ្លួនឯងផ្ទាល់ឡាញាតិញោម ហើយឃើញព្រះអង្គបដិមាសំណោះមែនទែន មើលព្រះអង្គនេះឲ្យដាច់ប្រកេះដាច់ឲ្យអស់ហើយញោម ហើយមើលព្រះអង្គវត្តកៅសខាគិរីស្វារៈបង ហើយកន្លែងនេះអាត្មាធ្លាប់មកមុន គឺស្អាតល្អ ក្រោមកន្លែងផ្ទាំងថ្មក្បែរព្រះវិហារ ឥឡូវបាក់បែកខ្ទេចអស់បង។ ចឹងសង្ឃឹមញាតិញោមបានមើល ញាតិញោមជួយចែករំលែកវីដេអូនេះផងញោមណា ដើម្បីឲ្យបងប្អូនខ្មែរយើងទូទាំងប្រទេសគាត់បានឃើញអំពីភាពសាហាវយង់ខ្នងរបស់បងប្អូនខ្មែរយើងមួយចំនួនណា ដែលនិយមប្រើផលិតផលសៀម របស់សៀមខានមិនបាន មិនអាចខ្វះបានណាញាតិញោម។ មើលវីដេអូនេះហើយបង នេះគឺជាកំទេចគ្រាប់ដែលពួកសៀមបានមកទម្លាក់នៅលើទឹកដីខ្មែរយើង មកកំទេចវត្តអារាមកែវសិក្ខាគិរីស្វារៈរបស់យើងញាតិញោមណា។ មើលឲ្យហើយចឹង ពិចារណាទាំងអស់គ្នាថាគួរប្រើទៀតអត់ផលិតផលរបស់សៀមចាប់ពីថ្ងៃហ្នឹងតទៅ។ ហើយឃើញថ្មលើកំទេចគ្រាប់ហ្នឹងមិនមែនស្រាលទេណាញាតិញោម ទម្ងន់ប្រហែលជាង 20 គីឡូបង ប្រឹងលើកមែនតើញាតិញោម។ មើលការដាក់ទម្លាក់ហ្នឹងបង ប្រឹងទម្លាក់មែនតើ ធ្ងន់ណាស់ញាតិញោម។ ចឹងហើយញាតិញោមយើងគួរតែពហិការកុំប្រើផលិតផលរបស់សៀមទៀតចាប់ពីថ្ងៃហ្នឹងតទៅ ព្រោះថាអាពួកចោលសៀមនេះវាយង់ខ្នងណាស់សម្រាប់យើង វាអត់មានអាណិតអាសូរ វាអត់មានណាសំណោះយើងអីបន្តិចទេបង។ ចឹងហើយសូមញាតិញោមទាំងអស់គ្នាជួយ share ចែករំលែកនៅវីដេអូនេះទាំងអស់គ្នាផង ដើម្បីបង្ហាញទៅកាន់ខ្មែរទាំងក្នុងស្រុកក្រៅស្រុក ទាំងអន្តរជាតិ ឲ្យគេឃើញអំពីភាពសាហាវយង់ខ្នងរបស់ពួកចោលសៀមទាំងអស់ហ្នឹង។ ព្រោះវាកំទេច វាបំផ្លាញយើងរបស់ដូចជាប្រាសាទដែលវាយកមិនបាន គឺវាបំផ្លាញចោល។ ចឹងហើយយើងរួមគ្នាខ្មែរទាំងអស់គ្នាត្រូវតែជួយគ្នា share ចែករំលែកវីដេអូនេះ ដើម្បីផ្ញើទៅកាន់អន្តរជាតិឲ្យបានឃើញពីភាពសាហាវយង់ខ្នងរបស់ពួកចោលសៀម។ ព្រោះ